សូមគោរពនិងជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាខណៈពេលនេះដែរខ្ញុំបាទមានព័ត៌មានមួយទៀតហើយដែលអគិភ័យបាននិងកំពុងឆេះផ្ទះជាពលរដ្ឋនៅក្រុងតាខ្មៅសមត្ថកិច្ចកំពុងជួយអន្តរាគមន៍បាញ់ពន្លត់អូគាត់ទៅអគិភ័យស្រុកយើងណាកម្មសុខខ្មែរយើងទាំងអស់គ្នាណាគឺចូលរដូវក្តៅហើយគឺបងប្អូនទាំងអស់គ្នាគួរតែការប្រុងប្រយ័ត្នហ្នឹងហើយគួរប្រុងប្រយ័ត្ននឹងភ្លើងអគិភ័យនឹងអត់បាននេះគឺអាចមានការចរន្តឆ្លងហ្នឹងវាអាចក្តៅហើយឆេះស្រួលខ្លាំងណាស់ឆេះខ្លាំងអត់បានទេបាទហ្នឹងហើយមុននឹងចូលទស្សនាវីដេអូនេះសូមប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់ដែលចូលដែលចូលចិត្តនិយមតាមដានព័ត៌មានសូមជួយ Subscribe រួចជួយរូបមិនដឹងឡាយទាំងសារដើម្បីនឹងទទួលបានព័ត៌មានថ្មីថ្មីទៀតពីខ្ញុំបាទកណ្ដាលអគិភ័យបាននឹងកំពុងឆេះផ្ទះប្រជាពលរដ្ឋក្រុងតាខ្មៅខេត្តកណ្ដាលនៅថ្ងៃទី2ខែកក្កដាឆ្នាំ2019នេះគណៈកម្លាំងសមត្ថកិច្ចបានបញ្ចេញរថយន្តចេញជួយអន្តរាគមន៍ជាច្រើនគ្រឿងស្នងការនគរបាលខេត្តកណ្ដាលលោកឧត្តមសេនីយ៍ទូអ៊ីវចម្រើនបានថ្លែងប្រាប់បណ្ដាញព័ត៌មានព្រះញៀវថាផ្ទះកើតហេតុជាកន្លែងលក់ប្រដាប់ប្រដាក្មេងលេងហើយពេលនោះឆេះផ្ទះម្ចាស់ផ្ទះមិននៅនោះទេយ៉ាងណាក៏ដោយនៅពេលនេះកម្លាំងសមត្ថកិច្ចបាននឹងកំពុងអន្តរាគមន៍បាញ់ពន្លត់បាទហ្នឹងហើយពងឆាប់ឆេះខ្លាំងបាទអញ្ចឹងចាំមើលវីដេអូទ្រូបភាពទាំងអស់គ្នាណាបងប្អូនហ្នឹងហើយអញ្ចឹងយើងគួរតែប្រុងប្រយ័ត្នមុននៅមិននៅផ្ទះឬក៏អីហ្នឹងនៅផ្ទះយើងគួរតែប្រយ័ត្នរឿងអគ្គិភ័យនឹងភ្លើងចង្ក្រានឬក៏អ្វីមួយយើងគួរតែប្រុងប្រយ័ត្នទាំងអស់គ្នាណាបងប្អូនខែនេះចូលរយៈខែក្តៅអញ្ចឹងវាអាចប៉ះពាល់នឹងរឿងអគ្គិភ័យនឹងខ្លាំងណាស់បាទហ្នឹងហើយព័ត៌មានដែលបានជម្រាបដូចខាងលើនេះសូមចាប់តែប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលា